នៅអំឡុងពេលរួចផុតពីសង្គ្រាមប្រជាជនខ្លះក៏បានវិលត្រឡប់មកស្រុកកំណើតចាប់ដីស្រែដីចម្ការផ្ទះសំបែងដែលនៅសេសសល់ពីសង្គ្រាមរស់នៅប្រកបរបរចិញ្ចឹមជីវិតធម្មតាវិញប៉ុន្តែប្រជាជនមួយចំនួនទៀតពួកគាត់មិនបានវិលត្រឡប់ទៅស្រុកកំណើតរបស់ពួកគាត់វិញឡើយនិយាយទៅពួកគាត់ចង់ទៅរស់នៅកន្លែងណាស្រុកខេត្តណាដែលពួកគាត់គិតថារស់នៅទីនោះបានសុខដូចជាប្រជាជនខ្លះក៏បានទៅរស់នៅកន្លែងថ្មីដាច់ស្រយាលពីគេពីឯងដើម្បីបង្កើតជាភូមិថ្មីអញ្ចឹងទៅណៃឯងប្រញាប់រៀបចំអីវ៉ាន់ឲ្យវាបានលឿនលឿនមកណាប្រញាប់ចេញទៅនេះជាសំឡេងរបស់ពូសំបាននិយាយទៅកាន់ប្រពន្ធរបស់គាត់ពេលនោះក៏បានឮសំឡេងបន្លឺពីម្ខាងមកវិញថាចាស់ចាស់ខ្ញុំកំពុងតែរៀបចំរួចរាល់ហើយឯងតោះតោះមុននឹងចេញទៅពូសំគាត់មើលជុំវិញទីកន្លែងនោះហើយពូសំក៏ងាកមករកប្រពន្ធរបស់គាត់ហើយសួរថាអេឯងណាឯណាកូនស្រីរបស់យើងម៉េចបានមិនឃើញនាងអញ្ចឹងនោះមិញភីដែលជាប្រពន្ធក៏បានរកមើលកូនស្រីខ្លួនភ្លាមតែមិនបានឃើញនោះទេពួកគាត់ទាំងពីរនាក់ពិតជាភិតភ័យខ្លាំងណាស់មួយរំពេចនឹងអាឡ័យតែរវល់រៀបចំអីវ៉ាន់ដើម្បីចាក់ចេញទៅកន្លែងផ្សេងក៏ភ្លេចកូនស្រីរបស់ខ្លួនឯងឆឹងតែម្ដងមិញភីក៏ចាប់ផ្ដើមយំហើយស្រែកហៅកូនស្រីរបស់ខ្លួនខ្លាំងខ្លាំងមួយសន្ទុះសំឡេងមួយបានបន្លឺចេញពីក្រោយខ្នងពួកគាត់ទាំងពីរនាក់ទាំងសប្បាយចិត្តថាម៉ែពុកកូនបានបេះផ្លែឈើមកផ្ញើច្រើនណាស់ម៉ែពុកមើលណែពួកគាត់ក៏បានប្រញាប់បែរទៅរកប្រភពនៃសំឡេងភ្លាមនៅពេលហ្នឹងក៏បានឃើញកូនស្រីរបស់ខ្លួនកំពុងតែរត់មករកដោយដៃរបស់នាងកាន់ផ្លែឈើពីរបីមុខផងដែរពេលដែលនាងរត់មកដល់ឃើញពុកម៉ែរបស់ខ្លួនកាន់អីវ៉ាន់បែបនេះនាងក៏បានសួរទៅកាន់ពុកម៉ែរបស់នាងថាតើពុកម៉ែកំពុងតែធ្វើអ្វីហ្នឹងហេតុអ្វីបានជារៀបចំអីវ៉ាន់បែបនេះពុកម៉ែរបស់នាងមិនបង្អង់យូរមិញភីក៏តបភ្លាមថាកូនស្រីពួកយើងត្រូវចាក់ចេញពីទីនេះហើយដើម្បីទៅរស់នៅកន្លែងផ្សេងណាព្រោះពេលនេះសង្គ្រាមក៏បានចប់កងទ័ពរំដោះបានរំដោះប្រទេសយើងបានវិញហើយដូច្នេះយើងមិនចាំបាច់រស់នៅលាក់ពួនយ៉ាងលំបាកបែបនេះតទៅទៀតនោះទេណាកូនស្រីរបស់គាត់បានលឺហើយនាងក៏ញញឹមហើយក៏ប្រញាប់យកផ្លែឈើដែលនាងបានបេះមកនោះដាក់ចូលក្នុងថ្នាក់កន្សែងហើយនាងក៏បានជួយកាន់អីវ៉ាន់ខ្លះៗពីពុកម៉ែរបស់នាងបន្ទាប់មកអ្នកទាំងបីក៏បានចាកចេញពីទីកន្លែងដែលស្ងាត់ជ្រងំនេះទៅប៉ុន្មានថ្ងៃក្រោយមកពួកគាត់បានដើរកាត់ព្រៃកាត់ភ្នំកាត់តាមភូមិស្រុកមួយចំនួនដែលគ្មានមនុស្សរស់នៅភូមិខ្លះមានក្លិនស្អុយយ៉ាងគួរឲ្យសង្វេគភូមិខ្លះក៏ប្រទះឃើញសាកសពហើមស្អុយរលួយរុយរោមដង្កូវរុកគួរឲ្យរន្ធត់ទំរាំតែបានមកដល់កន្លែងមួយក្បែរភ្នំខ្មោចនៅខេត្តពោធិ៍សាត់ទើបពួកគាត់បានជួបនឹងប្រជាជនផ្សេងៗទៀតពួកគាត់ពិតជាសប្បាយចិត្តណាស់ប្រជាជនទាំងអស់មានគ្នាប្រមាណមិនដល់100នាក់ផងក៏មិនដឹងពូសំគាត់ក៏បានដើរចូលក្នុងចំណោមមនុស្សទាំងអស់គ្នាហើយសួរទៅពួកគាត់ទាំងអស់នោះថា
តើពួកបងមកពីខាងណាខេត្តណាស្រុកណាដែរបានជាមកដល់ទីនេះអ្នកភូមិម្នាក់ក៏បានតបវិញថាបានលោកបងខ្ញុំបានមកពីខេត្តបាត់ដំបងហើយចុះលោកបងវិញតើមកពីខាងណាដែរពូសំគាត់ក៏បានតបវិញថាបានលោកបងខ្ញុំបានរត់មកពីបាត់ដំបងដូចគ្នាលោកបងហើយចុះតើហេតុអ្វីបានជាពួកគាត់ទាំងអស់គ្នាមកជុំគ្នានៅទីកន្លែងនេះអញ្ចឹងមិនបានជាមិននាំគ្នាទៅរកកន្លែងរស់នៅឯទីក្រុងភ្នំពេញលោកបងអ្នកភូមិនៅក្បែរនោះក៏បាននិយាយតបទៅពូសំវិញភ្លាមបានលោកបងមានអ្នកខ្លះក៏គេទៅរស់នៅទីក្រុងភ្នំពេញផងដែរតែមានអ្នកខ្លះក៏គេមិនចង់ទៅទៅពួកគាត់ទាំងអស់នេះសម្រេចចិត្តនៅទីនេះនឹងណាពូសំលឺហើយគាត់ក៏ងក់ក្បាលហើយពូសំគាត់ក៏បានដើរចេញទៅកន្លែងប្រពន្ធកូនរបស់គាត់វិញពេលដែលពូសំមកក្បែរប្រពន្ធកូនហើយពូសំគាត់ក៏និយាយឡើងថាតើពួកយើងគិតបន្តដំណើរទៅមុខទៀតឬក៏ចង់រស់នៅទីនេះជុំគេជុំឯងម៉ែវាមិញភីឬប្តីសួរបែបនេះមិញភីក៏មើលទៅមុខប្តីនិងកូនស្រីមួយសន្ទុះក៏បាននិយាយឡើងថាខ្ញុំក៏មិនដឹងដែរឯងចិត្តមួយចង់ទៅទីក្រុងតែអាចចិត្តមួយទៀតចង់រស់នៅទីនេះជុំពួកគាត់ទាំងនេះចុះឯងនិងកូនវិញចង់ទៅរស់នៅកន្លែងណាដែរទៅពេលឮម្ដាយនិយាយបែបនេះនាងភាក៏បានតបទៅម្ដាយថាបើខ្ញុំចង់រស់នៅទីនេះហើយម៉ែពុកពូសំឮកូនស្រីនិយាយបែបនេះក៏ងក់ក្បាលហើយពួកគាត់ក៏សម្រេចចិត្តរស់នៅទីនឹងតែម្ដងទៅហើយយប់នេះពួកគាត់ក៏បានរៀបចំកន្លែងសម្រាកទៅលុះព្រឹកស្អែកឡើងប្រជាជនក៏បានរត់ឈូឆរទៅមកផ្ទះស្បូវមួយឃើញដូចនេះពូសំក៏បានទៅជាមួយប្រជាជនទាំងអស់នោះផងដែរពេលដែលពូសំទៅដល់ក៏បានឃើញមនុស្សចាស់ម្នាក់ដែលគាត់កំពុងតែឈរចាំពីមុខប្រជាជនទាំងនោះហើយនិយាយស្កាដៃស្កាជើងមនុស្សដែលមានវ័យចំណាស់នឹងមានឈ្មោះថាតាសយតាសយគាត់កំពុងតែពន្យល់ប្រាប់ទៅកាន់ប្រជាជនទាំងអស់គ្នារឿងចាប់ដីកាប់ឆ្ការព្រៃដើម្បីធ្វើផ្ទះរស់នៅរៀងរៀងខ្លួននៅបរិវេណទីនេះទៅពូសំគាត់ក៏ចាប់ដីបានរៀងធំគួរសមដែរល្មមធ្វើផ្ទះនិងសល់ដីល្មមដាំដំណាំខ្លះៗទៀតដើម្បីជីវភាពពូសំមិញភីនិងនាងភាខិតខំកាប់ឆ្ការព្រៃលើដីរបស់ខ្លួនណាស់មិនខុសអីពីប្រជាជនផ្សេងៗទៀតនោះទេអស់រយៈពេលជាច្រើនថ្ងៃកន្លងផុតទៅដីដែលប្រជាជនបានចាប់ក៏បានកាប់ព្រៃស្រឡះអស់ហើយក៏ចាប់ផ្ដើមឃើញមានផ្ទះឈើផ្ទះស្បូវមានតូចមានធំក៏លេចរូបរាងមកបណ្ដើនៅលើដីប្រជាជនមួយចំនួនជាបន្តបន្ទាប់លុះមួយរយៈក្រោយមកទៀតប្រជាជនទាំងអស់ក៏បាននាំគ្នាទៅចាប់ដីសម្រាប់ធ្វើស្រែចម្ការផងដែរនៅកន្លែងដែលប្រជាជនបានចាប់ដីរស់នៅនោះមិនយូរប៉ុន្មានក៏បានក្លាយជាភូមិមួយហើយបន្ទាប់មកប្រជាជនទាំងអស់គ្នាក៏ចាប់ផ្ដើមរួមកំណត់គ្នាដើម្បីជ្រើសរើសយកមេភូមិសម្រាប់ដឹកនាំមើលការខុសត្រូវក្នុងភូមិនោះផងដែរប្រជាជនទាំងអស់បានសម្លឹងឃើញតាសយតាំងតែពីដំបូងមកម្ល៉េះ
ដូច្នេះហើយទើបប្រជាជនទាំងអស់គ្នាលើកតាសយឲ្យคล้ายជាមេភូមិតែម្ដងទៅចាប់តាំងពីតាសយបានឡើងជាមេភូមិមកតាសយតែងតែជួយជ្រោមជ្រែងដល់អ្នកភូមិគ្រប់គ្រប់គ្នារហូតបានคล้ายជាភូមិដ៏ប្រសើរគួរសមមួយអ្នកភូមិទាំងចាស់ទាំងក្មេងក៏រាប់ស្រឡាញ់តាសយណាស់អោះភ្លេចរឿងមួយទៀតតាសយនេះគាត់ចេះព្យាបាលជំងឺឈឺស្កាត់បានថែមទៀតផងព្រោះតាសយបានរៀនវិជ្ជាព្យាបាលជំងឺនេះមកពីជីតាលោកតាំងពីក្មេងមកម្លេះតាសយគាត់មានប្អូនប្រុសរបស់គាត់ម្នាក់ដែលនៅជាមួយគាត់ពូគួនជាប្អូនប្រុសតែម្នាក់ហើយក៏ជាសាច់ញាតិតាសយម្នាក់គាត់ដែលរួចរស់ពីភ្លើងសង្គ្រាមនៅផ្ទះតាសយមានសមាជិក4នាក់ដែលរស់នៅជុំគ្នារួមមានប្រពន្ធតាសយយាយនីកូនប្រុសឈ្មោះអាសុំតាសយគាត់ថាឈ្មោះកូនប្រុសរបស់គាត់អាសុំនេះពីមុនមានឈ្មោះពីរោះណាស់តែឈ្មោះរបស់វាពីមុននោះមិនកប់ជាមួយវាតាល់តែសោះឈឺរហូតសឹងតែគ្មានថ្ងៃជារហូតដល់ថ្ងៃមួយទើបគាត់យកកូនទៅវត្តពេលនោះមានលោកតាមួយអង្គមិនដឹងលោកតានិមន្តមកពីណានោះទេស្បង់ជីពោថងយាមរបស់ព្រះអង្គមើលទៅចាស់ចាស់អស់ទៅហើយពេលដែលលោកបាននិមន្តមកចិត្តលោកតាអង្គនឹងមានសង្ឃដីកាថាញោមអើយមើលទៅកូនញោមដូចជាគ្មានឫស្សីអីនឹងគេតាល់តែសោះអើតើកូនញោមនេះមានឈ្មោះអីដែរតាសយបានថ្វាយបង្គំលោកតាអង្គនឹងហើយក៏បានទូលទៅលោកតាវិញថាកណាលោកតាកូនខ្ញុំកណាមានឈ្មោះថាសយសវណ្ណសាលោកតាឮឈ្មោះបែបនេះហើយលោកតាក៏បានក្រវីព្រះកេសហើយលោកតាក៏មានសង្ឃដីកាថាមិនកើតទេញោមអើយហៅគេថាសយសុំវិញទៅលោកតាមានសង្ឃដីកាបែបនេះហើយលោកតាក៏បាននិមន្តចេញទៅបាត់ទៅចាប់តាំងពីថ្ងៃនឹងមកតាសយក៏បានហៅឈ្មោះកូនគាត់ថាអាសុំរហូតមកដល់ថ្ងៃនេះទៅចាប់តាំងពីថ្ងៃដែលលោកតាបានដូរឈ្មោះឲ្យនឹងមកអាសុំមិនដែលឈឺដូចពីមុនតាល់តែសោះនៅក្នុងភូមិទៅបង្កើតថ្មីនេះមើលទៅពិតជាគួរឲ្យចង់រស់នៅណាស់អ្នកដែលបែកពីអាពោតពេលចង់ត្រឡប់ទៅស្រុកវិញមានមនុស្សមួយចំនួនដែលមកក្រោយៗហើយក៏បានដើរឆ្លងកាត់តាមភូមិនោះជាបន្តបន្ទាប់មានអ្នកខ្លះក៏បានសុំតាសយរស់នៅក្នុងភូមិនេះផងដែរតាសយមិនកំណាញ់នោះទេឲ្យនៅទាំងអស់នឹងអ្នកភូមិចាប់ផ្ដើមកាប់គាស់ធ្វើស្រែចម្ការអ្នកភូមិខ្លះចូលទៅក្នុងព្រៃកាប់អុសបរបាញ់សត្វព្រោះថាកាលនឹងគ្មានច្បាប់ហាមមិនឲ្យសម្លាប់សត្វព្រៃនោះទេនៅថ្ងៃមួយពូគួនដែលត្រូវជាប្អូនតាសយបានមកបបួលពូសំចូលទៅព្រៃដើម្បីបរបាញ់សត្វព្រៃយកមកទុកសម្រាប់ធ្វើម្ហូបផងដែរពូសំគាត់ក៏បានទៅជាមួយនឹងពូគួនទៅពួកគាត់ទៅតែគ្នាពីរនាក់នោះទេព្រោះពូគួនគាត់មិនសូវចូលចិត្តចូលព្រៃមានគ្នាច្រើនឡើយដៃពួកគាត់ទាំងពីរនាក់កាន់កំភ្លើងម្នាក់មួយដើមដើរដល់មាត់ព្រៃពួកគាត់ឃើញមានសត្វច្រើនដែរតែវាតូចតូចពេកសត្វទាំងអស់នោះមានដូចជាទន្សាយកំប្រុកមាន់ព្រៃខ្លាទឹកនិងសត្វតូចតូចជាច្រើនទៀតពូគួនមិនឲ្យពូសំបាញ់សត្វតូចតូចទាំងអស់នឹងនោះទេពូគួនគាត់និយាយថាណែលបងសំ
ពួកយើងគួរតែចូលទៅក្នុងព្រៃរៀងជ្រៅបន្តិចទៅណាទើបមានសត្វធំធំបាញ់ណាបើនៅទីនេះសម្បូរតែសត្វតូចតូចអញ្ចឹងបាញ់ពួកវាទៅនាំតែបង្ហិនក្របនោះទេណាពូសំលឺពូគួននិយាយបែបនឹងហើយពូសំក៏តបវិញថាពិតមែនហើយលបងអញ្ចឹងពួកយើងប្រញាប់ចូលទៅព្រៃឲ្យឆាប់ទៅណាក្រែងបានអាធំធំ2-3ក្បាលអីយកទៅផ្ទះវិញណាពួកគាត់ក៏ងក់ក្បាលដាក់គ្នាហើយក៏ដើរចូលទៅក្នុងព្រៃនឹងតែម្ដងទៅនៅម៉ោងប្រមាណជា3រសៀលនៅក្នុងព្រៃស្រាប់តែងងឹតតិចតិចដោយសារតែមេឃរលឹមនៅខាងក្រៅធ្វើឲ្យពួកគាត់មិនបានបាញ់សត្វបានមួយសោះពូគួនគាត់ក៏បានកាច់មែកឈើដែលមានស្លឹកធំធំយកមកធ្វើជាខ្ទមតូចមួយសម្រាប់ជ្រកក្រែងលោតែមានភ្លៀងខ្លាំងអីទៅចប់មកពួកគាត់ទាំងពីរនាក់កំពុងតែជ្រកនោះក៏ស្រាប់តែបានឮសម្រាប់ជើងបានដើរមកក្បែរក្បែរពួកគាត់ទាំងពីរនាក់ពូគួនបានកេះពូសំហើយនិយាយតិចតិចទៅកាន់គាត់ថាលោកបងសំឯងកុំមាត់ឲ្យឮឲ្យសោះណាតាមខ្ញុំស្ដាប់សំឡេងជើងដើរមកនេះទៅមិនមែនជាសត្វតូចនោះទេប្រហែលជាសត្វអវ័យហើយបើតាមស្ដាប់ទៅនោះសម្រាប់ជើងដែលបានលឺនៅពេលដែលវាដើរដើរក៏ស្រាប់តែស្ងាត់បាត់ទៅមេឃក៏វាឈប់រលឹមភ្លាមនឹងពគួនក៏បាននិយាយថាលោកបងសំខ្ញុំហាក់បីដូចជាមិនសូវអស់ចិត្តជាមួយនឹងសំឡេងសម្រាប់ជើងមុននឹងនោះទេខ្ញុំគិតថាវាច្បាស់ជានៅម្ដុំម្ដុំនេះព្រោះសម្រាប់ជើងនឹងវាបានដើរមកក៏ស្ងាត់ទៅវិញនៅម្ដុំនេះឯងណាពូសំគាត់ក៏ងក់ក្បាលយល់ស្របពួកគាត់ក៏ដើរមើលជុំវិញទីកន្លែងនឹងតែម្ដងមួយសន្ទុះពួកគាត់ក៏បានឃើញមានដូចជាស្នាមអូសចូលទៅដបក្រាស់ជាប់នឹងកលឈើធំមួយដបក្រាស់ជាប់នឹងកលឈើធំនឹងវានៅចំពីក្រោយកន្លែងដែលពួកគាត់ឈប់មិញនឹងប្រមាណជា8ទៅ9ម៉ែត្រតែប៉ុណ្ណោះពួកគាត់ក៏បានដើរចូលលបលបពេលដែលទៅដល់ដបក្រាស់នឹងភ្លៀមពួកគាត់ក៏បានអែបអែបបំបាំងជាមួយនឹងកលឈើធំហើយយកដងកំភ្លើងឆ្កឹះឆ្កឹះវែកវែកឲ្យវាមានប្រឡោះពេលនោះពួកគាត់ក៏បានប្រទះឃើញសត្វអវ័យម្យ៉ាងដែលវាមានភ្នែកពណ៌ក្រហមឆ្អិនឆ្អៅដែលមិនបានឃើញរូបរាងវានោះទេព្រោះនៅខាងក្នុងវាងងឹតពេកពូគួននិយាយទៅកាន់ពូសំថាភ្នែកវាធំធំហើយមុតថែមទៀតមើលទៅវាមិនមែនតូចហើយមិនមែនជាសត្វធម្មតានោះទេពួកយើងឆាប់ចាកចេញពីទីនេះទៅពួកគាត់ក៏បានដើរចេញភ្លាមមេឃកាន់តែចាប់ផ្ដើមងងឹតទៅងងឹតទៅហើយពូសំសួរពូគួនថាតើយើងគួរត្រឡប់ទៅភូមិវិញឬយ៉ាងណាពូគួនក្រវីក្បាលហើយនិយាយថាយប់នេះពួកយើងសម្រាប់នៅទីនេះសិនហើយបើយើងចេញទៅវិញនៅពេលនេះក៏ពិបាកដែរណាខ្ញុំនឹងរៀបចំធ្វើធ្នាក់នៅដើមឈើធំនេះណានិយាយហើយពូគួនចាប់ដើមធ្វើធ្នាក់នៅលើដើមឈើសម្រាប់សម្រាកទៅមួយសន្ទុះធំពួកគាត់ក៏បានធ្វើធ្នាក់រួចរាល់គ្រាន់តែធ្នាក់រួចរាល់ភ្លាមពួកគាត់ក៏ស្រាប់តែបានឮសំឡេងខ្លាស្រែកក្រហមយ៉ាងខ្លាំងចេញពីម្ខាងដបព្រៃក្រាស់នោះពេលដែលបានឮសំឡេងស្រែកក្រហមនឹងភ្លាមពូគួនដឹងភ្លេថាវាមិនមែនជាសំឡេងសត្វខ្លាធម្មតានោះទេណា
លោកបងសំឯងប្រយ័ត្នឲ្យបានមែនទេណាពូសំលឺពូគួននិយាយបែបនឹងហើយភ័យណាស់មុខឡើងស្លេកទៅហើយភ្លាមភ្លាមពូគួនក៏និយាយបន្តថាយប់នេះលោកបងសំឯងកុំចោះទៅក្រោមវិញឲ្យសោះណាទោះបីជាមានរឿងអ្វីក៏ដោយឬមានសំឡេងអ្នកណាក៏មិនត្រូវចោះជាដាច់ខាតហើយកុំឆ្លើយឆ្លងជាមួយអីយប់នេះច្បាស់ជាវាមករកពួកយើងទាំងពីរនាក់ជាក់ជាមិនខានពូគួននិយាយហើយក៏ស្រាយយកកញ្ចប់បាយនៅក្នុងស្បោងរបស់គាត់មកលាតហូបនៅលើធ្នាក់តែម្ដងពូសំក៏ដូចគ្នាគាត់ក៏បានទាញយកកញ្ចប់បាយមកហូបជុំគ្នាលុះពួកគាត់បានហូបបាយទឹករួចរាល់ពួកគាត់ក៏បានសម្រាកបន្តិចទៅសំណាងដែរពេលយប់មេឃមិនរលឹមមិនភ្លៀងគ្រាន់តែវារងាខ្លាំងបន្តិចម៉ោងប្រមាណជា11អាត្រៀតសំឡេងតាវ៉ៅសំឡេងទីតុយសំឡេងខ្លែងស្រាកពួកវាបានស្រែកយំឲ្យរំពងពេញព្រៃជាពិសេសនោះគឺសំឡេងឆ្កែព្រៃសំឡេងឆ្កែចចកលូឲ្យត្រហឹងធ្វើឲ្យពូសំដេកមិនលក់នោះទេពូសំក៏ចេះតែមានអារម្មណ៍ថាខ្លាចចំណែកឯពូគួនវិញដេកលក់យ៉ាងស្រួលពូសំក៏សំងំដេកដែរតែរំពេញនោះស្រាប់តែឮសំឡេងនាងភៀបានស្រែកហៅគាត់នៅខាងក្រោមធ្នាក់ពុកអើយពុកម៉ែឈឺហើយពុកប្រញាប់ទៅមើលម៉ែផងពុកពូសំក៏ខំដេកផ្ទៀងត្រជាក់ស្ដាប់ម្ដងហើយម្ដងទៀតនៅតែឮសំឡេងកូនស្រីរបស់គាត់ស្រែកហៅគាត់ឲ្យទៅជួយម្ដាយដដែលជាដដែលពូសំអត់ទ្រាំមិនបាននោះទេក៏បានទាញអង្រួនពូគួនឲ្យភ្ញាក់ពូគួនដឹងខ្លួនហើយនិយាយទៅកាន់ពូសំថាសំងំដេកទៅលបងអើយវាមិនមែនជាកូនស្រីលបងទេណាពូសំក៏តបវិញតែសំលេងដូចកូនស្រីរបស់ខ្ញុំខ្លាំងណាស់ណាលបងអឺលបងហ៎ពូគួនក៏ក៏តបថាលបងគិតមើលតើកូនស្រីលបងអាចចូលមកព្រៃជ្រៅទាំងកណ្ដាលយប់បែបនេះបានទេហើយណាមួយលបងគិតថានាងហេតុអ្វីបានជាដឹងថាពួកយើងនៅកន្លែងនេះព្រោះព្រៃនេះធំណាស់ណាពូសំលឺហើយក៏តបពិតមែនហើយលបងហេតុអ្វីបានជាខ្ញុំមិនបានគិតត្រង់ចំណុចនេះអញ្ចឹងពូសំក៏សំងំដេកទៅពួកគាត់ដេកបានមួយសន្ទុះតែប៉ុណ្ណោះស្រាប់តែបានឮសំឡេងមនុស្សចាស់បានស្រែករោចជំនួយប្រៀបដូចជាគាត់ត្រូវបានអ្វីមកវាយប្រហារអញ្ចឹងម្ដងនេះពួកគាត់បានឮទាំងពីរនាក់តែម្ដងពួកគាត់បានស្ទុះងើបមកផ្ទួនផ្ទួនគ្នាហើយពូគួនចាប់កាន់កំភ្លើងសម្លឹងមើលទៅខាងក្រោមភ្លាមពេលនោះគាត់បានប្រទះឃើញយាយចាស់ម្នាក់សុទ្ធតែឈាមបានប្រឡាក់ពេញសម្លៀកបំពាក់កញ្ចាស់របស់គាត់គាត់មើលទៅដូចជាត្រដាប់ត្រដួសខ្លាំងណាស់ពូសំឃើញហើយក៏បាននិយាយថាលោកបងតើយើងគិតធ្វើយ៉ាងណាទៅមើលទៅគាត់គួរឲ្យអាណិតខ្លាំងណាស់មិនដឹងជាសត្វអ្វីដែលមកខាំគាត់នោះទេពូគួនឮហើយក៏ក្រវីក្បាលហើយនិយាយថាមិនអាចចុះទៅជួយគាត់បានទេព្រោះមើលទៅគាត់មិនមែនជាមនុស្សនោះទេណាមនុស្សចាស់ឯណាចូលព្រៃជ្រៅបែបនេះនោះលោកបងសំចាំមើលខ្ញុំធ្វើឲ្យមើលណាពូគួននិយាយបែបនេះហើយ
គាត់ក៏បានយកគ្រាប់កំភ្លើងមួយគ្រាប់មកលុញនឹងបាតដៃរបស់គាត់ហើយក៏សូត្រផ្លុំដាក់គ្រាប់កំភ្លើងនោះបន្ទាប់មកពូគួនគាត់ក៏បានបាញ់តម្រង់ទៅយាយចាស់ម្នាក់នឹងភ្លាមសំលេងកំភ្លើងលន់ស្នូភឹងយាយចាស់នោះក៏ដួលទៅលើដីខ្ពកហើយស្រែកឡើងក្នុងរូបរាងយាយចាស់ដដែលថាអូយអូយហើយទៅវិញបានជាឯងបាញ់ប្រហារជីវិតយើងបែបនេះអូយអូយឈឺខ្លាំងណាស់ពូសំឃើញទង្វើពូគួនធ្វើបែបហ្នឹងពូសំគាត់ខឹងពូគួនខ្លាំងណាស់ភ្លាមនឹងពូសំបំរុងនឹងចុះពីលើធ្នាក់ទៅក្រោមហើយពូគួនក៏បានចាប់ដៃរបស់គាត់ជាប់មិនឲ្យពូសំចុះទៅក្រោមនោះទេពូគួនគាត់ក៏បានយកគ្រាប់កំភ្លើងមួយគ្រាប់ទៀតលុញនៅបាតដៃហើយសូត្រផ្លុំដដែលបន្ទាប់មកក៏បានបាញ់ទៅយាយចាស់ម្នាក់នឹងម្ដងទៀតម្ដងនេះយាយចាស់ម្នាក់នឹងបានប្រែរូបទៅជាសត្វខ្លាមួយក្បាលយ៉ាងធំធ្វើឲ្យពូសំស្រឡាំងកាំងសឹងតែគាំងស្ដោកទៅហើយពូគួនក៏បានទះស្មាពូសំហើយនិយាយថាឃើញទេលបងនៅកណ្ដាលព្រៃជ្រៅបែបនេះមានមនុស្សចាស់ឯណាដែលចូលមកដល់នោះបើមានគឺប្រភេទពួកវាទាំងអស់នេះហើយដែលបន្លំខ្លួននោះមើលទៅខាងក្រោមខ្លានោះវាបានសម្លឹងមើលទៅកាន់ពួកគាត់ទាំងពីរនាក់យ៉ាងកំណាចហើយវាក៏ស្រែកពេញមួយទំហឹងវាបន្ទាប់មកវាក៏បានបោលចេញពីទីនឹងបាត់ស្រមោលទៅចំណែកពូពូទាំងពីរនាក់ក៏បានសម្រាកទាល់តែមាន់ព្រៃរងាវទៅលុះពួកគាត់បានក្រោកមេឃក៏ចាប់ផ្ដើមភ្លឺស្រាងស្រាងហើយនៅពេលហ្នឹងម៉ោងប្រហែលជា8ព្រឹកពេលដែលពួកគាត់ក្រោកពួកគាត់មិនទាន់ចុះពីលើធ្នាក់ភ្លាមភ្លាមនោះទេពួកគាត់និយាយថាលោកបងសំពួកយើងគួរតែនៅលើនេះសិនហើយណាបន្តិចទៀតនឹងមានសត្វដើរមកម្ដុំនេះជាក់ជាមិនខានចាំបាញ់បាន2 3ក្បាលសិនចាំចុះហើយត្រឡប់ចូលភូមិវិញតែម្ដងណាពូសំអេះក្បាលងាកទៅមើលមុខពូគួនហើយនិយាយទាំងឆ្ងល់ថាលោកបងអាតាំងពីម្សិលមិញនិងមួយយប់នេះខ្ញុំដូចជាគ្មានឃើញសត្វមួយក្បាលណាចេញមកឲ្យយើងបាញ់តល់តែសោះក្រៅពីអាបង្កងនឹងពូគួនលឺហើយគាត់ក៏សើចបន្តិចបន្ទាប់មកគាត់ក៏និយាយទៅកាន់ពូសំវិញថាលោកបងចាំមើលដូចអ្វីដែលខ្ញុំនិយាយអត់លោកបងត្រៀមតែកំភ្លើងទៅពូសំគាត់ក៏មិនប្រកែកនោះទេគាត់ក៏ចាប់កាន់កំភ្លើងហើយអាមេຕົកតែម្ដងបានតែមួយស្របបប៉ុណ្ណោះស្រាប់តែបានលឺសម្រាប់ជើងយ៉ាងច្រើនកំពុងតែរត់សំដៅរកកន្លែងពួកគាត់ពូគួនគាត់ក៏បានសួរទៅពូសំថាលោកបងតើបានលឺសម្រាប់ជើងដែលកំពុងតែរត់មករកកន្លែងពួកយើងដែរឬទេពូសំក៏តបវិញថាឮខ្ញុំឮសម្រាប់ជើងច្រើនណាស់ពូគួនញញឹមហើយក៏អាមេកំភ្លើងរបស់គាត់ដែរស្រាប់តែភ្លាមនឹងឃើញហ្វូងជ្រូកព្រៃប្រមាណជា10ក្បាលមានតូចមានធំបានរត់ប្រដេញគ្នាប្រងព្រៀតពូគួននិយាយទៅកាន់ពូសំថានោះនោះលោកបងលោកបងចាំអង្កាលទៀតដាក់ទៅមើលទៅអាណាធំធំទៅពេញភ្នែកណាស់ពូសំក៏ដាក់ពងស
សំឡេងកំភ្លើងបានសំដៅទៅរកជ្រូកព្រៃធំមួយក្បាលដែលរត់នាំមកគេនោះសំឡេងកំភ្លើងបានស្ងាត់ទៅវិញជ្រូកព្រៃនោះក៏បានផ្កាប់មុខដួលខ្ពស់ទៅនឹងដីតែម្ដងឬឯជ្រូកព្រៃផ្សេងផ្សេងទៀតក៏បានឈប់ហើយមានអាខ្លះក៏ទៅឈ្មោះជ្រូកព្រៃធំដែលបានដេកលើដីក្នុងថ្លុកឈាមនឹងឲ្យវាភ្ញាក់សំឡេងកំភ្លើងមួយគ្រាប់ទៀតក៏បានលាន់ស្នូលឡើងភឹងគ្រាប់កំភ្លើងក៏ហោះទៅចំជ្រូកព្រៃធំមួយក្បាលទៀតដេកដួលនៅលើដីក្បែរគ្នានឹងទៅឬឯជ្រូកព្រៃតូចធំដែលនៅសេះសល់ផ្សេងទៀតនោះពួកវាក៏បានរត់ផ្អើលចែកជើងគ្នាឈូឆរចេញពីទីនោះអស់ទៅពេលហ្នឹងពួកគាត់ទាំងពីរនាក់ក៏បានចុះពីលើធ្នាក់ភ្លាមភ្លាមព្រោះបានជ្រូកព្រៃពីក្បាលធំធំបែបនេះហើយគ្រប់ល្មមអាចយកទៅភូមិចែកអ្នកភូមិបានយកទៅធ្វើម្ហូបខ្លះខ្លះគ្រាន់តែពួកគាត់ចុះមកដល់ដីភ្លាមពួកគួនគាត់ក៏ចាប់ទាញកំបិតដែលបានសៀតចង្កេះខោរបស់គាត់ដើរសំដៅទៅដើមឈើមួយដើមដែលវាមានមែកប៉ុនប៉ុនកដៃគាត់ក៏បានកាប់មែកឈើនោះប្រវែងប្រមាណជា2ម៉ែត្រហើយគាត់បានយកឈើនោះមកដាក់ចំកណ្ដាលជើងជ្រូកព្រៃហើយពូសំគាត់ក៏បានដើរទៅកាប់វ៉ោយកមកចងជើងជ្រូកព្រៃទាំងពីរក្បាលនឹងផ្អោបគ្នាពេលដែលពួកគាត់បានរៀបចំរួចរាល់ហើយពួកគាត់ក៏ប្រញាប់សែងជ្រូកព្រៃទាំងពីរក្បាលនោះចេញពីព្រៃនឹងតែម្ដងទៅពួកគាត់បានធ្វើដំណើរចេញពីព្រៃនោះតាំងពីម៉ោង9ព្រឹករហូតដល់ម៉ោង6ល្ងាចទើបមកដល់ក្នុងភូមិវិញគ្រាន់តែមកដល់ក្នុងភូមិភ្លាមពួកគាត់មិនបានទៅសម្រាប់ភ្លាមភ្លាមនោះទេក៏បានហៅអ្នកភូមិប៉ុន្មានអ្នកឲ្យមកជួយធ្វើជ្រូកព្រៃទាំងពីរក្បាលនេះដើម្បីយកសាច់ចែកគ្នាពួកគាត់បានធ្វើជ្រូកព្រៃទាំងពីរក្បាលនឹងរហូតដល់ម៉ោង8យប់ទើបរួចរាល់ពេលចែកសាច់ជ្រូកព្រៃនោះទៅដល់អ្នកភូមិទាំងអស់គ្នាហើយទើបពួកគាត់បំបែកគ្នាទៅផ្ទះរៀងៗខ្លួនអស់ទៅនៅផ្ទះតាសយពូគួនគាត់កំពុងតែសម្រាកលងលក់ស្រួលផងនោះក៏ស្រាប់តែគាត់ស្ទុះក្រោកពេញមួយទំហឹងតែម្ដងព្រោះតែគាត់បានឮសំឡេងជ្រូកព្រៃស្រែកយំខ្លាំងៗនៅខាងក្រៅពូគួនគាត់ក៏បានដើរចេញពីផ្ទះមកខាងក្រៅពេលហ្នឹងពូគួនគាត់ក៏បានប្រទះឃើញជ្រូកព្រៃជាច្រើនក្បាលដែលកំពុងតែឈររេរានៅខាងមុខរបងផ្ទះគាត់ជ្រូកព្រៃទាំងអស់នោះសុទ្ធតែមានភ្នែកពណ៌ក្រហមសឹងតែទាំងអស់ក្បាលទៅហើយពូគួនមើលទៅដូចជាមិនសូវជាស្រួលប៉ុន្មានគាត់ក៏បានដើរចូលផ្ទះវិញទៅយ៉ាងលឿនព្រោះដឹងថាជ្រូកព្រៃទាំងអស់ហ្នឹងមិនមែនជាជ្រូកព្រៃធម្មតានោះទេប្រាកដណាស់ជ្រូកព្រៃទាំងអស់ហ្នឹងគឺជាបរិវារព្រាយហើយពួកវាមករកពូគួនបែបនេះកាន់តែច្បាស់ថាពួកវាមកសងសឹកជាមួយនឹងពូគួនចំណែកពូគួនក្រោយពីបានចូលទៅក្នុងផ្ទះវិញហើយគាត់មិនទាន់ចេញសកម្មភាពអ្វីទៅលើហ្វូងជ្រូកព្រៃទាំងអស់នោះទេគាត់សុខចិត្តសំងំដេកវិញទាល់ភ្លឺមេឃភ្លឺមិនទាន់ផងនៅខាងក្រៅផ្ទះតាសយក៏បានឮសំឡេងស្រែកហៅឈ្មោះពូគួនខ្លាំងខ្លាំងពេលដែលពូគួនបានឮថាមានគេហៅឈ្មោះរបស់គាត់បែបហ្នឹងគាត់ក៏បានដើរចេញទៅនៅពេលដែលចេញមកដល់ខាងមុខផ្ទះពូគួនក៏បានឃើញពូសំឈរនៅមុខផ្ទះនោះមើលទៅមុខពូសំដូចជាមនុស្សមិនបានដេកចឹង
ពូគួនគាត់ក៏បានសួរទៅកាន់ពូសំថាលោកបងហើយតើលោកបងមករកខ្ញុំទាំងព្រឹកព្រលឹមបែបនេះមានការអ្វីទៅមើលទៅទឹកមុខរបស់លោកបងដូចជាមិនបានសម្រាកគ្រប់គ្រាន់នោះទេមានបញ្ហាអ្វីមែនទេពូសំបានតបភ្លាមៗថាលោកបងកាលពីយប់មិញនេះខ្ញុំមិនបានដេកសូម្បីតែបន្តិចព្រោះតែមានជ្រូកព្រៃជាច្រើនក្បាលដែលពួកវាបានមកនៅមុខផ្ទះរបស់ខ្ញុំហើយពួកវាបានស្រែកខ្លាំងៗទាំងសំឡេងនោះមិនដូចជាសំឡេងជ្រូកស្រែកធម្មតានោះទេខ្ញុំប្រពន្ធកូនខ្ញុំមានការភ័យខ្លាចខ្លាំងណាស់លោកបងអើយពួកគួនបានឮបែបនេះហើយគាត់ក៏ក្រវីក្បាលហើយដកដង្ហើមធំបន្តិចហើយក៏និយាយឡើងថាមិនមែនតែលោកបងនោះទេសូម្បីតែខ្ញុំក៏ដេកមិនលក់នោះដែរកាលពីយប់មិញពួកវាក៏បានមករកខ្ញុំដូចគ្នាពួកវាទាំងអស់នឹងមិនមែនជាជ្រូកព្រៃធម្មតានោះទេពួកវាសុទ្ធសឹងតែជាបរិវារព្រៃពួកវាមករកពួកយើងដោយសារតែយើងបានសម្លាប់មេបារបស់វាតែមិនអីទេណាលោកបងបើយប់ស្អែកនេះពួកវាហ៊ានមកទៀតខ្ញុំនឹងចាត់ការវាជាមិនខានណាមិនឲ្យវាធ្វើបាបអ្នកភូមិយើងបានឡើយពេលដែលពូសំបានឮសម្ដីរបស់ពូគួននិយាយមើងម៉ាត់ច្បាស់លាស់បែបនេះហើយពូសំក៏ញញឹមបន្តិចហើយក៏បានដើរទៅផ្ទះរបស់គាត់វិញទៅលុះយប់ឡើងហ្វូងជ្រូកព្រៃទាំងអស់នោះវាក៏បានមករកពួកគាត់ទាំងពីរអ្នកមែនតែយប់នេះពូគួនបានរៀបចំអន្ទាក់អាគមរបស់គាត់រួចជាស្រេចនៅឯផ្លូវច្រកចូលមកក្នុងភូមិម្លេះពូគួនគាត់នៅចាំលើធ្នាក់ដែលគាត់បានរៀបចំតាំងពីក្បាលល្ងាចមកម្លេះលុះម៉ោងប្រមាណជា11សំឡេងឆ្កែព្រៃសំឡេងឆ្កែចចកបានលូយ៉ាងក្រលួចហើយឆ្កែនៅក្នុងភូមិវាក៏បានចាប់ផ្ដើមព្រុសដូចគ្នាពូគួនក៏បានត្រៀមកំភ្លើងរួចជាស្រេចសម្រាប់ជើងរត់ប្រដេញគ្នាពីចម្ងាយចេញពីព្រៃមកយ៉ាងសន្ធាប់មួយសន្ទុះពួកវាក៏បានរត់មកដល់មាត់ច្រកចូលភូមិគ្រាន់តែមកដល់ភ្លាមពួកវាក៏ឈប់ង៉ក់មិនបានរត់ចូលក្នុងភូមិនោះទេដោយសារតែពូគួនក៏បានចងអាគមពាត់មាត់ច្រកបាត់ទៅហើយពូគួនសម្លឹងរកមើលមេរបស់ពូវាមើលចុះមើលឡើងពេលនោះពូគួនក៏បានប្រទះឃើញជ្រូកព្រៃដែលវាមានមាតមាំជាងគេហើយវាមានខ្នាយធំល្អទៀតជាពិសេសនោះវាមានភ្លើងពណ៌ខៀវប៉ុនកូនដៃនៅចំកណ្ដាលក្បាលរបស់វាតែម្ដងភ្នែករបស់វាពណ៌ក្រហមមុតសម្បុរខ្មៅក្រិចខុសពីជ្រូកព្រៃដទៃទៀតមើលទៅជ្រូកព្រៃមួយក្បាលនឹងត្រង់មានអំណាចខ្លាំងអស់ជ្រូកព្រៃផ្សេងៗទៀតណាស់ពូគួនមើលឃើញគោលដៅហើយក៏ទាញក្របកំភ្លើងដែលគាត់បានបញ្ចុះអាគមហើយដាក់ចូលបងអាមេស្បេតម្រង់ទៅជ្រូកព្រៃមួយក្បាលនឹងតែម្ដងសំឡេងកំភ្លើងក៏លាន់ស្នូក្របកំភ្លើងក៏ហោះទៅចំកញ្ចឹងកជ្រូកព្រៃនឹងតែម្ដងធ្វើឲ្យវាខ្ទាតបន្តិចដួលទៅលើដីតែវាមិនបានងាប់នោះទេវាបានក្រោកភ្លាមៗហើយវាក៏បានបោលតបុកនឹងដើមឈើដែលពូគួនកំពុងតែនៅនោះដើមឈើធំណាស់ដែរ
តែជ្រូកព្រៃវាបោលតបុកឡើងរង្គើស្ទើរតែធ្វើឲ្យពូកួនធ្លាក់ពីលើធ្នាក់ទៅហើយពូកួនមិនបានបណ្ដោយឲ្យវាបុកស្រួលស្រួលនោះទេស្នូកំភ្លើងក៏លាន់ឮម្ដងទៀតមួយក្របនេះគឺចំកណ្ដាលក្បាលដែលមានភ្លើងពណ៌ខៀវនៅពីលើក្បាលអាជ្រូកព្រៃនឹងតែម្ដងសំឡេងជ្រូកព្រៃបានស្រែកឡើងយ៉ាងឈឺចាប់ជ្រូកព្រៃមួយក្បាលធំវាក៏បានងាប់បាត់ទៅចំណែកហ្វូងជ្រូកព្រៃផ្សេងផ្សេងទៀតពួកវាក៏បានរត់ចាកចេញពីច្រកផ្លូវសំដៅទៅព្រៃវិញអស់តែម្ដងមួយសន្ទុះពូកួនក៏បានឃើញភ្លើងភ្លឹមភ្លេតភ្លឹមភ្លេតកំពុងតែចេញមកពីក្នុងភូមិសំដៅមកកន្លែងគាត់ពូកួនក៏មិនទាន់ហ៊ានចោះទៅដីវិញនៅឡើយនោះទេរងចាំមើលសភាពការបន្តិចសិនមិនបានប៉ុន្មានក៏បានឃើញតាសយជាមួយអ្នកភូមិ2ទៅ3នាក់បានមកដល់ពូកួនក៏បានចោះពីលើធ្នាក់មកដីភ្លឹមភ្លឹមតាសយឃើញពូកួនក៏សួរទៅកាន់ពូកួនថាតើឯងមកទីនេះធ្វើអីទាំងកណ្ដាលអាត្រៀតបែបនេះហ៎ពូកួនក៏មិនបានឆ្លើយតបទៅតសយទេតែជំនួសដោយការចង្អុលទៅកាន់សាកសពជ្រូកព្រៃដែលកំពុងតែដេកងាប់ក្បែរនោះអ្នកភូមិដែលបានទៅជាមួយតសយក៏លន់មាត់ថាជ្រូកព្រៃអីក៏ធំសម្បើមម្ល៉េះពេលដែលតសយបានឃើញជ្រូកព្រៃងាប់បែបនេះហើយតសយក៏បាននិយាយថាបណ្ឌិតបានជួយមានជ្រូកព្រៃវាចូលមកភូមិរបស់យើងដូច្នេះពូកួនបានប្រាប់ទៅកាន់តសយថានេះមិនមែនជាជ្រូកព្រៃធម្មតាទេណាបងវាជាព្រៃជ្រូកព្រៃតែប៉ុណ្ណោះដែលវាមកទីនេះគឺមករកខ្ញុំនិងលោកបងសំសងសឹកព្រោះថាថ្ងៃមុនហ្នឹងខ្ញុំបានសម្លាប់គ្នារបស់វាកំពុងតែនិយាយនិយាយស្រាប់តែមានក្លិនស្អុយបានភាយមកចូលច្រមុះពួកគាត់ទាំងអស់គ្នាម្នាក់ម្នាក់សឹងតែក្អួតចេញមកខាងក្រៅអស់ទៅហើយពូកួនគាត់បានក្រឡេកទៅមើលសាកសពជ្រូកព្រៃនឹងក៏បានឃើញសភាពរលេះរលួយមានដង្កូវកំពុងតែរកឲ្យរវាមពេលហ្នឹងពូកួនក៏បាននិយាយទៅកាន់តាសយនិងអ្នកភូមិថាតោះលោកបងទៅផ្ទះវិញទុកវាឲ្យស្អុយរលួយនៅទីនេះហើយតាសយគាត់មិនឆ្ងល់នោះទេតែអ្នកភូមិដែលគាត់មិនបានដឹងគាត់ខ្វល់ហើយចម្លែកចិត្តខ្លាំងណាស់តែមិនហ៊ានសួរនាំបានត្រឹមតែត្រឡប់ទៅផ្ទះវិញដែរទៅព្រឹកឡើងពេលដែលពូគួនពូសំបានជួបគ្នាពូគួនក៏បានប្រាប់ទៅកាន់ពូសំតាមដំណើររឿងកាលពីយប់មិញពេលដែលពូសំឮហើយគាត់សប្បាយចិត្តណាស់ហើយនេះជាឱកាសល្អសម្រាប់ពូសំដែលគាត់បានលាក់ទុកសំណួរនេះតាំងពីថ្ងៃចូលព្រៃមកម្លេះពូសំក៏ដាច់ចិត្តសួរទៅកាន់ពូគួនត្រង់ត្រង់ថាលោកបងខ្ញុំសូមសួរលោកបងបន្តិចបានទេតើលោកបងចេះនៅមន្តវិជ្ជាក៏ដូចជាអាគមមែនទេលោកបងពូគួនក៏បានងក់ក្បាលហើយក៏និយាយថាពិតមែនហើយលោកបងខ្ញុំបានរៀនវាតាំងពីតូចមកម្លេះក្រោយពីសឹកពីលោកហើយខ្ញុំក៏ចាប់ផ្ដើមស្រឡាញ់ចង់រៀនចង់ចេះតាំងពីតូចទើបសម្រេចចិត្តសុំលោកតាដែលជាលោកធូដងក្នុងព្រៃស្នាក់នៅជាមួយលោកតាំងពីខ្ញុំមានអាយុ7ឆ្នាំមកម្លេះដោយសារតែការស្រឡាញ់ចង់ថែរក្សានៅមន្តវិជ្ជាកុមបុរាណផងនោះទើបខ្ញុំរៀនឆាប់ចេះពេលដែលពូសំបានឮដូចនេះ
ាត់ក៏បានសួរបន្តថាលោកបងចោះលោកមេភូមិវិញតើគាត់ចេះនមន្តវិជ្ជាទាំងអស់នេះដែរឬទេពូគួនគាត់ក្រវីក្បាលហើយស្រដីថាបងប្រុសរបស់ខ្ញុំគាត់មិនសូវជាចូលចិត្តនមន្តវិជ្ជាទាំងអស់នេះទេតែគាត់ចូលចិត្តខាងផ្នែកផ្សែផ្សំថ្នាំបុរាណបងខ្ញុំគាត់ពូកែខាងព្យាបាលណាស់ទោះបីជាបងប្អូនបង្កើតគ្នាពិតមែនតែការស្រឡាញ់មិនដូចគ្នានោះទេពូសំគាត់ឮបែបនេះហើយគាត់ពិតជាសរសើរដល់បងប្អូនទាំងពីរនាក់គាត់នេះមែនទែនពូសំមិនអស់ចិត្តក៏បានសួរបន្តថាចុះពេលលោកបងទៅស្នាក់នៅហើយរៀនជាមួយលោកធូដងបែបនេះតើលោកបងស្នាក់នៅបែបណាទៅមានតែនៅក្នុងព្រៃជាមួយនឹងលោកមែនទេហើយមួយទៀតលោកបងរៀនអស់រយៈពេលប្រមាណឆ្នាំដែរពូសំគាត់សួរទាំងចិត្តរបស់គាត់ក៏ចង់ចេះនៅមន្តវិជ្ជាទាំងនោះដូចពូគួនដែរពេលដែលពូគួនឮសំណួរពូសំហើយពូគួនគាត់មិនលាក់លៀមអីនោះទេពូគួនក៏បានរៀបរាប់ប្រាប់ទៅពូសំទៅពូគួនថាកាលនោះលោកធូដងបានគង់នៅក្នុងល្អាងថ្មមួយនៅក្នុងព្រៃនៅពេលដែលលោកតានិមន្តទៅកន្លែងផ្សេងៗខ្ញុំមិនបានទៅជាមួយលោកនោះទេព្រោះលោកឲ្យខ្ញុំនៅរៀនតែក្បែរល្អាងនឹងតែប៉ុណ្ណោះខ្ញុំបានរៀនជាមួយលោកជាច្រើនឆ្នាំដល់ខ្ញុំមានអាយុប្រមាណជា30ឆ្នាំជាងទើបខ្ញុំត្រឡប់ទៅរស់នៅជាមួយម្ដាយឪពុកបងប្អូនខ្ញុំវិញលោកពេលដែលខ្ញុំបានទៅរស់នៅជុំគ្នាក្នុងភូមិវិញមិនបានប៉ុន្មានឆ្នាំផងក៏ស្រាប់តែស្រុកទេសរបស់យើងចាប់ផ្ដើមមានវិវាទគ្នាតែម្ដងពេលដែលចាប់ផ្ដើមមានសង្គ្រាមពួកយើងក៏បានរត់គេចម្ដាយឪពុករួមទាំងបងប្អូនរបស់ខ្ញុំមួយចំនួនក៏ត្រូវបានគេបាញ់សម្លាប់អស់ចំណែកខ្ញុំនិងបងសយរួមទាំងបងថ្លៃបានរត់គេចខ្លួនពីពួកវាដែលតាមប្រហាររហូតតលតែរួចជីវិតរហូតមកដល់ថ្ងៃនេះនឹងណាលោកបងចំណែករឿងដែលខ្ញុំចេះនៅមន្តវិជ្ជាអាគមអីនេះអ្នកភូមិនេះគ្មានអ្នកណាបានដឹងនោះទេទើបដឹងលោកបងសំឯងម្នាក់នឹងហើយក្រៅពីគ្រួសាររបស់ខ្ញុំនោះនិយាយគ្នាហើយពួកគាត់ក៏បានបាយផ្លូវគ្នាទៅផ្ទះរៀងៗខ្លួនទៅលុះយប់ឡើងនៅផ្ទះរបស់ពូសំមិញភីពួកគាត់អង្គុយនិយាយគ្នាលេងតាមធម្មតានៅសំយ៉ាផ្ទះរបស់គាត់រើឯចំណែកនាងភីវិញនាងកំពុងតែអង្គុយលាងចានឆ្នាំងនៅខាងក្រោយផ្ទះតែម្នាក់ឯងម៉ោងប្រមាណជា7ទៅ8ក្បាលប្រឡប់តែប៉ុណ្ណោះស្រាប់តែមានភ្លើងខៀវបានហោះកាត់ចំពីមុខនាងភៀចូលទៅដើមឈើធំមួយនៅខាងក្រោយផ្ទះនោះនាងភៀឃើញច្បាស់ណាស់តែនាងភៀមិនជាខ្លាចនោះទេព្រោះមិនស្គាល់ថាជាភ្លើងអ្វីមួយសន្ទុះនាងភៀបានឮសំឡេងមនុស្សចាស់បានស្រែកហៅនាងល្វើយល្វើយចេញពីទិសដែលភ្លើងហោះទៅមិញនឹងនាងភៀក៏បានឆ្លើយចាស់សំឡេងនោះក៏បានស្ងាត់ទៅវិញមួយសន្ទុះក៏ស្រាប់តែបានឮសំឡេងហៅនាងភៀទៀតហើយនាងភៀក៏បានឆ្លើយចាស់ម្ដងទៀតស្រាប់តែនាងភៀបានឃើញមនុស្សស្រីមានវ័យចំណាស់ម្នាក់កំពុងតែឈរនៅជាប់ព្រំដីខាងក្រោយផ្ទះនោះសំឡឹងមករកនាង
នាងភៀមើលទៅមនុស្សម្នាក់នឹងក្រែងលោស្គាល់តែមើលទៅមុខរបស់មនុស្សចាស់ម្នាក់នឹងមិនឃើញច្បាស់នោះទេផ្ទៃមុខព្រិលព្រិលភ្នែកខ្មៅក្រឹបគ្មានប្រស្រីភ្នែកឡើយសំឡេងមនុស្សចាស់ម្នាក់នឹងបានបន្លឺឡើងថាកូនស្រីដើរមកនេះមកជួយម៉ែបន្តិចមកកូនដៃមនុស្សចាស់ម្នាក់នឹងបានបក់រវើករវើកដើម្បីឲ្យនាងភៀដើរទៅពេលនឹងនាងភៀដូចជាភាំងស្មារតីបាត់ទៅហើយនាងភៀក៏បានក្រោកឈរឡើងទម្លាក់ឆ្នាំងទៅលើដីឮសូរតែម៉ាំងសំឡេងឆ្នាំងក៏បានឮទៅដល់ពូសំមិញភីចំណែកឯនាងភៀបានដើរសំដៅទៅរកមនុស្សចាស់ម្នាក់នឹងបាន2ទៅ3ជំហានទៅហើយក៏ស្រាប់តែឮសំឡេងពូសំមិញភីបានស្រែកទៅខ្លាំងខ្លាំងពីខាងក្រោយនាងភៀពេលដែលនាងភៀបានឮសំឡេងពុកម៉ែរបស់នាងហើយនាងភៀក៏បានភ្ញាក់ខ្លួនព្រឺតដូចជាមនុស្សឆក់ខ្សែភ្លើងអញ្ចឹងនាងភៀក៏ចាប់ផ្ដើមស្រែកយោស្រែកយោខ្លាំងខ្លាំងតែម្ដងពុកម៉ែជួយកូនផងជួយជួយកូនផងពុកម៉ែកូនខ្លាចថាពុកម៉ែជួយកូនផងនាងភៀស្រែកឡើងអស់ខ្យល់ពីខ្លួនក៏សន្លប់បាត់មាត់ឆឹងតែម្ដងពេលដែលពូសំមិញភីបានឃើញកូនស្រីរបស់គាត់ភ័យស្លន់ឡើងសន្លប់ស្ដោកស្ដឹងបែបនេះពីអ្នកប្ដីប្រពន្ធក៏បានប្រញាប់ទៅលើកូនចូលទៅក្នុងផ្ទះភ្លាមៗតែម្ដងហើយពូសំគាត់ក៏បានប្រញាប់រត់ទៅផ្ទះរបស់លោកមេភូមិសយ៉ាងលឿនពេលទៅដល់ផ្ទះតសយពូសំបានឃើញតសយកំពុងតែឈររៀបចំកញ្ចប់ថ្នាំឬឈើសំបកឈើផ្សេងៗទុកក្នុងផ្ទះរបស់គាត់ពូគួនក៏នៅទីនោះដែរពេលដែលតាសយនិងពូគួនបានឃើញពូសំមកផ្ទះរបស់ពួកគាត់ទាំងយកបែបនេះតាសយក៏បានសួរថាណែសំអើយតើសំឯងមកផ្ទះខ្ញុំទាំងយប់មានរឿងអីមែនទេមើលទៅទឹកមុខដូចជាស្លក់ស្លន់ខ្លាំងណាស់ពូសំឮតាសយសួរបែបនឹងភ្លាមពូសំក៏ឆ្លើយតបភ្លេថាបាទលោកមេភូមិសូមលោកមេភូមិទៅជួយកូនស្រីរបស់ខ្ញុំផងណាពេលនេះនាងបានសន្លប់បាត់មាត់ឆឹងតែម្ដងខ្ញុំបារម្ភខ្លាំងណាស់លោកមេភូមិតាសយលឺបែបហ្នឹងហើយក៏សួរថាតើកូនស្រីសំឯងនាងកើតអីពូសំគាត់ក៏បានរៀបរាប់ប្រាប់បាទលោកមេភូមិដំបូងខ្ញុំមិនបានដឹងថានាងកើតអីឬក៏បានជួបអីនោះទេគ្រាន់តែខ្ញុំបានឮសំឡេងឆ្នាំងធ្លាក់ចុះខ្ញុំក៏បានរត់ទៅមើលនាងក៏ឃើញនាងបានដើរទៅដីខាងក្រោយផ្ទះដូចជាគ្មានសតិអីបន្តិចសោះខ្ញុំនិងប្រពន្ធបានស្រែកហៅនាងគ្រាន់តែនាងភ្ញាក់ខ្លួនភ្លាមនាងក៏បានស្រែកខ្លាំងខ្លាំងរហូតទាល់តែសន្លប់តែម្ដងតាសយពូគួនឮហើយពូគួនក៏បាននិយាយថាអញ្ចឹងតើបងសយពួកយើងប្រញាប់ទៅចាំយូរមិនបានទេស្ថានភាពបែបនេះគឺមានគេចង់បាននាងទៅនៅជាមួយហើយពូសំបានឮពូគួននិយាយបែបហ្នឹងគាត់កាន់តែភ័យពូសំក៏ប្រញាប់ដើរនាំមុខតាសយពូគួនទៅផ្ទះរបស់គាត់ភ្លាមពេលដែលពួកគាត់ទាំងពីរនាក់បានមកដល់ផ្ទះពូសំហើយតាសយក៏បានពិនិត្យមើលស្ថានភាពនាងភៀភ្លាមតាសយពិនិត្យមើលបានបន្តិចក៏បាននិយាយឡើងថាក
ូនរបស់ពួកឯងទាំងពីរនាងគ្មានឈ្មោះអ្វីនោះទេគ្រាន់តែនាងមានការភ័យខ្លាចខ្លាំងទើបបណ្ដាលឲ្យនាងសន្លប់បែបនេះចំណែកឯពូគួនវិញគាត់បានមើលចុះមើលឡើងនៅក្នុងផ្ទះពូសំហើយគាត់ក៏បានដើរចេញទៅខាងក្រៅផ្ទះពូគួនគាត់អោនចាប់យកដីបានមួយក្ដាប់ហើយក៏សូតតិចតិចរួចក៏គប់ដីទាំងនោះទៅខាងក្រៅទៅហើយមួយសន្ទុះក្រោយមកក៏បានឮសំឡេងពូគួននិយាយឡើងថាណែព្រីកញ្ចាស់មកនេះចង់បានអីពីគេបានជាធ្វើបាបគេអញ្ចឹងព្រីនោះក៏បានតបថាយើងចង់បាននាងនោះទៅនៅជាមួយយើងព្រោះយើងស្រឡាញ់វាពូគួនឮបែបហ្នឹងក៏តបវិញថាចង់បានយ៉ាងម៉េចកើតនាងមានម៉ែឪហើយអញ្ចឹងព្រីកញ្ចាស់ឯងទៅនៅឲ្យឆ្ងាយពីគ្រួសារគេទៅណាព្រីនោះបានតបថាអត់ទេអត់ទេយើងមិនទៅណានោះទេយើងចាំយកវាឲ្យបានសិនពូគួនគាត់ក៏បាននិយាយគំរាមទៅកាន់ព្រីនឹងថាណែយើងគ្រាន់តែប្រាប់ឯងទេណាបើឯងចង់រស់នៅបានសុខសូមកុំមកបៀតបៀនគេបើពុំដូច្នោះទេយើងមិនទុកឯងទេណាព្រីនោះបានឮដូច្នេះវាក៏បានសើចហើយវាក៏បានបាត់ខ្លួនទៅពេលដែលព្រីនោះបានបាត់ខ្លួនភ្លាមពូគួនក៏ក៏ប្រញាប់ចូលទៅក្នុងផ្ទះវិញហើយក៏បានទាញខ្សែកថាមួយខ្សែដែលបានបញ្ចុះនៅអាគមហើយយកទៅពាក់លើខ្លួននាងភៀភ្លាមបន្ទាប់មកពូគួនក៏បានសូត្របន្តិចរួចយកដៃរបស់គាត់អូសចំពីលើក្បាលនាងភៀចំនួន3ដងរួចពូគួនក៏និយាយឡើងថាឈប់បារម្ភទៅបន្តិចទៀតនាងដឹងខ្លួនវិញហើយបានមួយសន្ទុះនាងភៀក៏បានដឹងខ្លួនវិញពិតមែនពូសំមិញភីពួកគាត់ទាំងពីរនាក់ពិតជាសប្បាយចិត្តណាស់មិញភីក៏ស្ទុះទៅឱបកូនទាំងយំសស្រាក់ហើយពូសំមិញភីក៏បានអរគុណយ៉ាងក្រៃលែងចំពោះតាសយពូគួនបន្ទាប់មកតាសយពូគួនពួកគាត់ទាំងពីរនាក់បងប្អូនក៏បានត្រឡប់ទៅផ្ទះវិញទៅលុះព្រឹកព្រលឹមព្រះអាទិត្យមិនទាន់រះផងពូគួនក៏បានមកបបួលពូសំចូលទៅក្នុងព្រៃម្ដងទៀតពូសំគាត់ក៏មិនបានប្រកែកអីដែរព្រោះខានទៅប្រមាញ់សัตว์យកមកធ្វើម្ហូបយូរដែរហើយពេលដែលពួកគាត់ទាំងពីរនាក់និយាយគ្នាត្រូវរូវហើយពួកគាត់ក៏បានចាកចេញទៅតែម្ដងលើកនេះពួកគាត់ទាំងពីរនាក់មិនបានចូលទៅព្រៃជ្រៅប៉ុន្មានដូចលឹងមុននោះទេពូគួននិងពូសំដើរចូលព្រៃបានបន្តិចពួកគាត់ទាំងពីរនាក់ក៏បានប្រទះឃើញដានជើងធំធំគ្រាន់តែឃើញដានជើងធំធំបែបនឹងភ្លាមពូគួនគាត់ក៏បាននិយាយឡើងថាលោកបងសំដានជើងនេះតាមខ្ញុំមើលទៅដូចជាដានជើងខ្លាអញ្ចឹងវាមានទំហំធំខ្លាំងណាស់ធំជាងបាតដៃពួកយើងទាំងពីរនាក់ទៀតផងឬពូគួននិយាយបែបនឹងភ្លាមពូសំគាត់ក៏បានតបវិញថាពិតមែនហើយលោកបងមើលទៅដានជើងនេះមិនដឹងថាវាមានទំហំខ្លួនធំប៉ុណ្ណានោះទេពួកគាត់ទាំងពីរនាក់បាននិយាយគ្នាបន្តិចហើយពួកគាត់ក៏បានដើរហួសដានជើងធំធំទាំងអស់នឹងទៅព
ួកគាត់ដើរទៅមុខបានបន្តិចទៀតក៏ស្រាប់តែឃើញសត្វក្តាន់មួយក្បាលធំល្មមនៅពេលនឹងពួកគួនក៏បានទាញកាំភ្លើងតម្រង់ទៅសត្វក្តាន់នឹងតែម្ដងហើយចំណែកឯពូសំវិញគាត់មិនបានចេញប្រតិបត្តិការអ្វីនោះទេគាត់បានត្រឹមតែឈរមើលពួកគួនស្បេតតម្រង់ទៅសត្វក្តាន់មួយក្បាលនឹងតែប៉ុណ្ណោះសំឡេងក្របកាំភ្លើងក៏លាន់ឡើងសត្វក្តាន់មួយក្បាលនឹងវាក៏បានដេកដួលទៅនឹងដីទៅស្នាដៃពូគួនឲ្យតែតម្រង់ទៅហើយគឺដឹងតែងាប់តែម្ដងនៅពេលដែលពួកគាត់ទាំងពីរនាក់បានសត្វក្តាន់មួយក្បាលនឹងហើយពួកគាត់ក៏បន្តដំណើរចូលទៅក្នុងព្រៃបន្តទៀតលុះពួកគាត់ទាំងពីរនាក់ដើរចូលទៅបានមួយសន្ទុះធំទៀតនោះក៏ស្រាប់តែបានប្រទះឃើញជ្រូកព្រៃមួយក្បាលដែលកំពុងតែឈ្មោះរោបសិតព្រៃស៊ីនៅពេលហ្នឹងពូសំគាត់ក៏បានទាញកំភ្លើងរបស់គាត់តម្រង់ទៅជ្រូកព្រៃមួយក្បាលនឹងភ្លាមព្រោះមើលទៅជ្រូកព្រៃមួយក្បាលនឹងវាមិនជាតូចប៉ុន្មាននោះទេសំឡេងក្រោបកំភ្លើងក៏លាន់ឮនៅពេលហ្នឹងពួកគាត់ទាំងពីរនាក់បានក្តានមួយក្បាលបានជ្រូកព្រៃមួយក្បាលមើលទៅវាធំល្មមគួរសមដែរពូគួនក៏បាននិយាយទៅកាន់ពូសំថាលោកបងពេលនេះពួកយើងទាំងពីរនាក់បានសាត់ពីក្បាលមើលទៅល្មមហើយយើងអាចត្រឡប់ចូលភូមិវិញបានហើយព្រោះថានៅពេលនេះម៉ោងប្រមាណជា3រសៀលទៅហើយទំរាំតែចេញពីព្រៃនេះទៅខ្លាចមេឃងងឹតណាស់លោកបងតោះយើងត្រឡប់ទៅវិញអីឮពូគួននិយាយបែបនេះហើយពូសំគាត់ក៏បានងក់ក្បាលហើយក៏បានតបទៅពូគួនវិញថាបាទពិតមែនហើយលោកបងទំរាំតែពួកយើងចេញពីព្រៃនេះប្រហែលជាមេឃក៏ចាប់ផ្ដើមងងឹតហើយតោះយើងស្រោតចេញពីព្រៃនេះតែម្ដងទៅនិយាយគ្នាហើយពួកគាត់ទាំងពីរនាក់ក៏បានកាត់មែកឈើមួយដើម្បីសែងសត្វទាំងពីរក្បាលនឹងយកទៅក្នុងភូមិវិញដូចអ្វីដែលពួកគាត់ទាំងពីរនាក់បាននិយាយគ្នាមែនទំរាំតែពួកគាត់ទាំងពីរនាក់ចេញពីព្រៃនឹងផុតម៉ោងប្រមាណជា5ទៅ6ល្ងាចបាត់ទៅហើយមេឃចាប់ផ្ដើមងងឹតហើយគ្រាន់តែពួកគាត់ទាំងពីរនាក់បានចេញពីព្រៃផុតភ្លាមពួកគាត់ក៏អង្គុយបានបន្តិចដើម្បីសម្រាកឲ្យបាត់ហត់បន្ទាប់មកពួកគាត់ទាំងពីរនាក់ក៏ប្រញាប់ស្រូតធ្វើដំណើរចូលទៅក្នុងភូមិទៅពួកគាត់ទាំងពីរនាក់បានដើរមកដល់ពាក់កណ្ដាលផ្លូវចូលភូមិនឹងក៏ស្រាប់តែបានប្រទះឃើញមនុស្សចំណាស់ម្នាក់ដែលកំពុងតែដេកដួលនៅតាមផ្លូវនឹងមើលទៅមនុស្សចាស់ម្នាក់នឹងមានវ័យប្រមាណជា60ឆ្នាំប្លាយតែប៉ុណ្ណោះគាត់មានវ័យប្រហាក់ប្រហែលនឹងតាសយដែរនៅពេលដែលពូគួននិងពូសំបានប្រទះឃើញមនុស្សចាស់កំពុងតែដេកដួលស្ដុកស្ដឹងនៅតាមផ្លូវបែបហ្នឹងពួកគាត់ទាំងពីរនាក់ក៏ទម្លាក់សាត់ចុះពីលើស្មារៀងរៀងខ្លួនហើយក៏ប្រញាប់ទៅលើកមនុស្សចាស់ម្នាក់ហ្នឹងដើម្បីជួយសង្គ្រោះនៅពេលដែលពូសំគាត់បានលើកមនុស្សចាស់ម្នាក់ហ្នឹងឲ្យអង្គុយហើយពូគួនក៏សម្លឹងមើលទៅមុខមនុស្សចាស់ម្នាក់នឹងហើយពូគួនក៏បានសួរទៅកាន់មនុស្សចាស់ម្នាក់នឹងថាតើលោកអ៊ំយ៉ាងម៉េចហើយហេតុអ្វីបានជាមកដួលសន្លប់នៅតាមផ្លូវបែបនេះអញ្ចឹងនៅពេលដែលមនុស្សចាស់ម្នាក់នឹងបានឮពូគួនសួរទៅកាន់គាត់បែបហ្នឹងមនុស្សចាស់ម្នាក់នឹងក៏បានតបទៅពូគួនវិញថា
បាទក្មួយខ្ញុំកំពុងតែដើរនៅតាមផ្លូវសុកសុកក៏ស្រាប់តែងងឹតមុខហើយក៏ដួលនៅទីនេះតែម្ដងទៅណានៅពេលដែលពុសំនិងពុគួនបានឮមនុស្សចាស់ម្នាក់នឹងឆ្លើយតបបែបនេះហើយពុសំដែលនៅក្បែរខ្លួនមនុស្សចាស់ម្នាក់នឹងក៏បានសួរទៅកាន់មនុស្សចាស់ម្នាក់នឹងថាហើយចុះតើអ៊ំមកពីខាងណាដែរមើលទៅអ៊ំដូចជាមិនមែនជាអ្នកភូមិរបស់ពួកខ្ញុំនោះទេតើអ៊ំមកពីខាងណាស្រុកណាដែរប្រាប់ពួកខ្ញុំបានទេឮពុសំសួរទៅកាន់គាត់បែបនឹងហើយមនុស្សចាស់ម្នាក់នឹងក៏បានតបទៅពុសំថាខ្ញុំមកពីខេត្តស្វាយរៀងនៅជាប់ព្រំដែនយួនឯណោះដោយសារតែខ្ញុំបានបាត់បងប្អូនសាច់ញាតិទើបខ្ញុំតាមរករហូតមកដល់ទីនេះតែម្ដងទៅណាបើយើងមើលទៅកាន់ទឹកមុខពុគួនវិញពុគួនមិនសូវជាជឿទុកចិត្តទៅលើមនុស្សចាស់ម្នាក់នឹងនោះទេក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ពុគួនគាត់មិននិយាយចេញមកដែរពុគួនគាត់បានត្រឹមតែនិយាយចេញមកថាអញ្ចឹងមិនអីទេអ៊ំនៅពេលនេះមេក៏ចាប់ផ្ដើមងងឹតទៅហើយអញ្ចឹងមិនអីទេអ៊ំនៅពេលនេះមេក៏ចាប់ផ្ដើមងងឹតទៅហើយអញ្ចឹងអ៊ំចូលទៅក្នុងភូមិជាមួយនឹងពួកខ្ញុំទាំងពីរនាក់តែម្ដងទៅណានៅពេលដែលមនុស្សចាស់ម្នាក់នឹងបានឮសម្ដីពុគួននិយាយបែបនេះហើយមនុស្សចាស់ម្នាក់នឹងបានញញឹមបន្តិចមើលទៅទឹកមុខរបស់មនុស្សចាស់ម្នាក់នឹងហាក់បីដូចជាមនុស្សចាស់ដែលពូកែល្បិចនិងខូចខិលសម្បើមខ្លាំងណាស់ញញឹមលាក់កំនួចនិយាយពីមនុស្សចាស់ម្នាក់នឹងវិញខ្ញុំភ្លេចប្រាប់ឈ្មោះមនុស្សចាស់ម្នាក់នឹងទៅកាន់បងប្អូនឲ្យបានដឹងទៅថាមនុស្សចាស់ម្នាក់នឹងគាត់មានឈ្មោះថាគ្រូដាំគាត់គឺជាគ្រូអាគមម្នាក់ដែលពូកែខ្លាំងណាស់និយាយគ្នាបានដឹងសាច់រឿងខ្លះខ្លះហើយពួកគាត់ទាំង3នាក់ក៏បានដើរចូលទៅក្នុងភូមិតែម្ដងទៅពេលដែលពួកគាត់ទាំង3នាក់ដើរចូលមកដល់ក្នុងភូមិភ្លាមពួកគួនគាត់ក៏បាននាំគ្រូដាំទៅផ្ទះរបស់គាត់ឲ្យជួបនឹងតាសយបន្ទាប់មកពួកគួនគាត់ក៏បានមកជួបពូសំវិញដើម្បីធ្វើសັດដែលបបាញ់បាននោះចែកទៅដល់អ្នកភូមិទាំងអស់គ្នាដោយទំលាប់សពមួយដងដែលពួកគាត់តែងតែធ្វើទំរាំតែពួកគាត់ទាំងអស់គ្នាធ្វើសັດទាំងនោះហើយយប់ម៉ោងប្រមាណជា10បាត់ទៅហើយនៅពេលដែលរួចរាល់ពួកគាត់ក៏បានបំបាយផ្លូវគ្នាទៅផ្ទះរៀងៗខ្លួនអស់ទៅនៅក្នុងភូមិនៅយប់នេះស្ងាត់ឲ្យច្រងំសំឡេងឆ្កែព្រុសក៏គ្មានសូម្បីតែមួយក្បាលនៅយប់នឹងគ្រូដាំបានសម្រាកនៅផ្ទះរបស់តាសយនៅម៉ោងប្រមាណជាមួយរំលងអាត្រៀតនៅក្នុងភូមិវាពិតជាស្ងប់ស្ងាត់ខ្លាំងណាស់ក៏ប៉ុន្តែយើងក្រឡេកមកមើលក្នុងផ្ទះរបស់តាសយពុគួនវិញយើងអាចមើលឃើញថាមានមនុស្សម្នាក់កំពុងតែដើរអឺតលើមអឺតលើមមិនដឹងថាគេកំពុងតែរកមើលអ្វីនោះឡើយជាពិសេសនោះគឺគេកំពុងតែរកមើលអ្វីនៅក្នុងបន្ទប់របស់ពូគួននឹងតែម្ដងម្នាក់ដែលកំពុងតែអឺតលើមរកមើលរបស់របរនៅក្នុងផ្ទះតាសយពូគួននោះគឺគ្មានអ្នកណាក្រៅពីគ្រូដាំនោះទេតើគ្រូដាំនោះមានបំណងអ្វីនៅក្នុងផ្ទះរបស់តាសយពូគួននេះ
គ្រូដាំកំពុងតែអើតលើមនៅមាត់បន្ទប់របស់ពូគួននោះក៏ស្រាប់តែអាសុំបានចេញមកខាងក្រៅផ្ទះដើម្បីជូនោមអាសុំក៏បានប្រទះឃើញគ្រូដាំកំពុងតែឈរលបលួចចង់ចូលទៅក្នុងបន្ទប់ពូគួនតែម្ដងនៅពេលដែលអាសុំឃើញបែបនេះអាសុំក៏បានលួចតាមដានមើលគ្រូដាំនឹងតាមពីក្រោយទៅមួយសន្ទុះក៏ស្រាប់តែឮសំឡេងក្រហឹមចេញពីបន្ទប់ពូគួនខ្លាំងខ្លាំងតែម្ដងធ្វើឲ្យគ្រូដាំនោះស្ទុះដើរចាក់ចេញពីមាត់ទ្វាររបស់ពូគួននឹងទៅបន្ទប់របស់គាត់នោះយ៉ាងប្រញាប់ភ្លាមភ្លាមពូគួនគាត់មិនមែនជាមនុស្សដេកត្រមក់នោះទេតាមការពិតទៅពូគួនគាត់បានត្រៀមខ្លួននិងប្រុងប្រយ័ត្នតាំងតែពីបានជួបនឹងគ្រូដាំតាំងពីដំបូងមកម្លេះលុះព្រឹកព្រលឹមមិនទាន់ផងអាសុំក៏បានយករឿងរ៉ាវដែលវាបានជួបកាលពីយប់មិញនឹងទៅប្រាប់ដល់តាសយនិងពូគួនភ្លាមភ្លាមនៅពេលដែលអាសុំកំពុងតែរៀបរាប់ប្រាប់ដល់តាសយនិងពូគួននោះក៏ស្រាប់តែគ្រូដាំក៏បានដើរមកដល់ពេលដែលគ្រូដាំដើរមកដល់ភ្លាមតាសយក៏បានដេញអាសុំឲ្យចាកចេញពីទីនឹងអាសុំកូនឯងឆាប់ចេញទៅធ្វើការងាររបស់ឯងទៅណាទុកទីនេះឲ្យចាស់ចាស់និយាយគ្នាពេលដែលបានឮសម្ដីរបស់តាសយហើយអាសុំក៏បានដើរចាក់ចេញពីទីនឹងផ្លេតពេលដែលអាសុំដើរចេញផុតទៅគ្រូដាំក៏បាននិយាយទៅកាន់តាសយថាលោកបងខ្ញុំគិតថាខ្ញុំចង់សុំលោកបងរស់នៅក្នុងភូមិនេះជាមួយផងដែរព្រោះថាមើលទៅខ្ញុំមិនអាចរកបងប្អូនកូនក្មួយរបស់ខ្ញុំឃើញនោះទេអញ្ចឹងតើលោកបងអនុញ្ញាតឲ្យខ្ញុំរស់នៅក្នុងភូមិនេះដែរបានទេពេលដែលតសយបានឮគ្រូដាមនិយាយមកកាន់គាត់បែបហ្នឹងហើយគាត់មិនថាអីនោះទេគាត់ក៏ងក់ក្បាលហើយក៏បានតបគ្រូដាំវិញថាមិនអីទេលោកបងលោកបងរស់នៅក្នុងភូមិនេះបានចាំខ្ញុំជួយពេលដែលគ្រូដាំឮតាសយតបបែបនឹងហើយគាត់ញញឹមហើយក៏និយាយទៅវិញថាក៏ប៉ុន្តែខ្ញុំគ្មានដីគ្មានផ្ទះសម្រាប់ស្នាក់នៅនោះទេមេភូមិអើយតាសយឮបែបនឹងហើយក៏បានតបថាមិនអីទេលោកបងចាំខ្ញុំប្រគល់ដីឲ្យបងមួយកន្លែងណាសម្រាប់ធ្វើផ្ទះមកលមុំស្នាក់នៅនឹងគេពូគួនគាត់នៅទីនឹងដែរក៏ប៉ុន្តែពូគួនមិនបានหาស្ដីអ្វីទាំងអស់បានត្រឹមតែឈរស្ដាប់កិច្ចពិភាក្សារវាងពួកគាត់ទាំងពីរនាក់តែប៉ុណ្ណោះក៏ប៉ុន្តែនៅក្នុងចិត្តរបស់ពូគួនគាត់បានគិតថាមើលទៅគំនិតរបស់គាត់នេះហាក់បីដូចជាមិនសូវជាស្រួលប៉ុន្មាននោះទេប្រកបជាមានបញ្ហានៅក្នុងភូមិនៅថ្ងៃមុខជាក់ជាមិនខានឡើយបើសិនជាគាត់នេះរស់នៅក្នុងភូមិបែបនេះក្រោយពីតាសយនិងគ្រូដាំបាននិយាយគ្នាហើយបន្ទាប់មកតាសយក៏បាននាំគ្រូដាំទៅមើលដីមួយកន្លែងដែលដីនឹងនៅឯមាត់ផ្លូវចូលនៅចុងភូមិឯណោះដីមួយកន្លែងដែលតាសយឲ្យគ្រូដាំស្នាក់នៅនឹងគឺវានៅដាច់ស្រយាលឆ្ងាយពីផ្ទះអ្នកភូមិខាងគូសំដែរគ្រូដាំបានឃើញដីនឹងហើយគាត់ក៏មិនហ៊ាននិយាយអ្វីតទៅទៀតនោះដែរគាត់ក៏យល់ព្រមស្នាក់នៅលើដីនឹងទៅ
តាសយពូគួននិងអ្នកភូមិដតីផ្សេងទៀតក៏បានជួយសាងសង់ផ្ទះមកល្មមឲ្យគ្រូដាំរស់នៅចាប់តាំងពីពេលនឹងមកគ្រូដាំក៏បានស្នាក់នៅលើដីនឹងហើយគ្រូដាំតែងតែយកចិត្តយកថ្លើមអ្នកស្រុកអ្នកភូមិធ្វើឲ្យអ្នកស្រុកអ្នកភូមិរួមទាំងតាសយពូសំនិងគ្រូសាដតីផ្សេងផ្សេងនៅក្នុងភូមិនឹងគោរពស្រឡាញ់គ្រូដាំខ្លាំងណាស់អត់តែពូគួនម្នាក់តែប៉ុណ្ណោះដែលមិនទុកចិត្តគ្រូដាំនេះគ្រូដាំបានរស់នៅក្នុងភូមិនឹងបានប្រហែលជាមួយអាទិត្យប៉ុណ្ណោះគ្រូដាំក៏ចាប់ផ្ដើមរៀបអាសនៈមួយនៅក្នុងផ្ទះរបស់ខ្លួនហើយក៏ចាប់ផ្ដើមធ្វើពិធីព្រោះតែគ្រូដាំបានឃើញក្មេងស្រីៗនៅក្នុងភូមិនេះមានសម្រស់ស្រស់ស្អាតទាក់ទាញចិត្តរបស់គ្រូដាំកញ្ចាស់នេះតែម្ដងនៅថ្ងៃមួយគ្រូដាំបានធ្វើពិធីដាក់អំពើទៅលើក្មេងស្រីម្នាក់ដែលមានវ័យទើបតែ17ឆ្នាំតែប៉ុណ្ណោះនាងនោះមានឈ្មោះថារាវីគ្រូដាំបានសូនរូបរបស់នាងរាវីមួយហើយនឹងយករូបនោះមកចងផ្អោបជាមួយនឹងរូបរបស់ខ្លួនដោយអំបោះសីមាព័ទ្ធជុំវិញហើយគ្រូដាំបានសូត្រនៅមន្តអាគមរបស់ខ្លួនដាក់ទៅលើរូបដែលបានចងផ្អោបជាប់គ្នានោះនៅថ្ងៃទី1ដែលគ្រូដាំបានចាប់ផ្ដើមធ្វើពិធីដាក់អំពើនឹងឆ្កែក្នុងភូមិបានព្រុសនិងលូជាខ្លាំងបណ្ដេញគ្នាក្នុងភូមិហើយយប់នឹងក៏ស្រាប់តែមានខ្យល់បក់ខ្លាំងថែមទៀតផងសឹងតែធ្វើឲ្យអ្នកភូមិនៅតាមផ្ទះនីមួយនីមួយដេកពំលក់នោះឡើយក្រឡេកមកមើលនាងរាវីដែលត្រូវគ្រូដាំនោះកំពុងតែដាក់អំពើវិញនៅពេលនេះនាងរាវីកំពុងតែឈឺរមូលចុកចាប់ជាខ្លាំងនៅក្នុងផ្ទះធ្វើឲ្យម្ដាយឪពុករបស់នាងមានការភ័យស្លន់ស្លោជាខ្លាំងនៅពេលដែលឃើញស្ថានភាពរបស់កូនខ្លួនបែបនេះនាងរាវីឈឺចុកចាប់ក្នុងខ្លួនខ្លាំងណាស់ស្រែកខ្លាំងៗរហូតដល់ព្រឹកមេឃក៏ចាប់ផ្ដើមភ្លឺតែម្ដង